បាទសួស្តីបងប្អូនយើងនេះបាទតាមរៀបចំហើយបាទ3 4គ្រឿងបាទ00នេះ01ហើយជាមួយនឹងអានេះ AF បងប្អូនណាបាទឥឡូវយើងមកមើលមកជុំសិនបាទមួយនឹងកដាល 2C បាទនេះចិត្តជាងបងណាបាទ01ចិត្តជាងទេបាទបងប្អូនយើងពណ៌លឿងបាទ01ចិត្តជាងហើយជាមួយនឹង2 2 Air របស់យើងនេះដែរបាទ តម្លៃកៅទេណាបាទកៅឆ្នាំ2000បាទតិចទៀតយើងទស្សនាមកជុំដល់គ្នាឥឡូវយើងមើលលេងលេងសិនទៅបងណាបាទមើលលេងលេងសិនទៅបាទជាមួយនឹងឡានដែលមាននៅក្នុងឃ្លាំងស្រាប់បាទសល់5គ្រឿងបងណាបាទសល់5គ្រឿងក្នុងឃ្លាំងបាទជាមួយនឹង01នេះដែរបាទកៅជាងដែរបាទបងយើងបាទ95បាទឥឡូវយើងទៅទស្សនាជាមួយនឹងពណ៌លឿងឆ្អិនឆ្អៅរបស់យើងសិនបាទពណ៌លឿងស្រស់តែម្ដងបងយើងបាទ លឿងស្អាតណាស់បងណាបាទលឿងស្អាតតែម្ដងបាទលឿងខ្ចីញញតែម្ដងបងណាបាទខ្ចីញញតែម្ដងនេះបាទនេះ01 AF បងប្អូនណាបាទផ្លាកលេខដោះជាន់ថ្មីបាទបើមានចំណាប់អារម្មណ៍អីអាចតាក់ទងមកបានបាទយើងទីតាំងតកែវហើយខាងយើងក៏មានសេវាកម្មបងប្លួដែរបងប្អូនណាបាទសិក្សា2ថ្ងៃដល់ឡានយកទៅបានបាទចូលរួម20%បាទផ្លាកលេខ AF 0589បាទ01បងប្អូនយើងបាទក្នុងក្រោយថ្មីបាទលេខតោះហើយបាទ សំណុំឃ្លាំងខ្លាញ់គួយមកមកមិនសុំចាញ់បងប្អូនណាបាទថ្មីតែម្ដងបាទបងប្អូនយើងគ្រឿងជ័រខ្ចីវងបងប្អូនណាបាទអត់មានឆ្កេតឆ្កល់អីទេគ្រឿងជ័របាទណាខ្ចីតែម្ដងបាទជាមួយនឹង01 AF របស់យើងដែរបាទ10500ទេបងប្អូនយើង10500កង់ថ្មីថ្មីយ៉ាន់បាញ់ឲ្យស្អាតបាទបាទជុំនេះសិតសាច់បាទបងប្អូនយើងសាច់ស្អាតមកមកមួយឡានយើងនេះដែរបាទនៅតែ តែទៅយកទៅប្រើប្រាស់តែម្ដងប៉ុណ្ណាបាទមិនបាច់ចំតុបតែងរៀបចំអីទៀតទេបាទខាងយើងរៀបចំតុបតែងឲ្យជូនបងប្អូនហើយបាទនេះបាទណាបាទស្ងួតបងប្អូនណាបាទបាទស្ងួតកលុកកលៀននេះស្អាតណាបាច់ភ័យទេបាទជាមួយនឹងឡានមួយយើងនេះបាទនេះបាទនេះស្អាតមកមកបងប្អូនមើលដឹងតែមិនខំណងឡើយបាទជាមួយនឹងឡានរបស់យើងនេះដែរបាទ01បងយើងចង់បានអាចតងបានបាទឡានស្អាតបាទតម្លៃត្រឹមតែ10500ទេបងប្អូនយើងអាចមើលឡានជាក់ស្ដែង បើបងប្អូនចង់បងមលួសតម្លៃអាចតម្លៃផ្សេងបងប្អូនណាបាទយើងទិញលុយដាច់បាទតម្លៃនឹងឯងបាទតែបងមលួសយើងអាចនឹងបូកសេវាអីផ្សេងផ្សេងទៀតបងប្អូនយើងបាទរូបឡាលេខ AC របស់យើង95បាទឆ្នាំ0001 10500បាទហើយជាមួយនឹង01នេះដែរបាទ super នេះបាទ75ហើយជាមួយ00របស់យើងនេះដែរបាទតម្លៃ90បាទហ្នឹងហើយដូចឃើញជាក់ស្ដែង ធានាមសិនបបលេងបងណាបាទចំណាប់អារម្មណ៍លើឡានមួយណាអាចតាក់ទងបានហ្នឹងហើយសិតតែក្នុងក្រៅថ្មីថ្មីបាទនេះខ្ចីវក់បាទ cherry មកជុំបាទនេះឡាយមកឃ្លាំងវងទស្សនាតែម្ដងបងណាបាទចង់បងមលុះក៏បានដែរបាទចំណាប់ចាប់អារម្មណ៍លើឡានមួយណាអាចតាក់ទងមកបាទលេខទាំងពីរខ្សែហ្នឹងសុទ្ធសឹងតែមាន Telegram បាទហើយឥឡូវយើងមានសេវាកម្មបងមលុះបាទបងប្អូនចូលរួមត្រឹមតែ20%ទេបាទសិក្សា2ថ្ងៃយកឡានទៅប្រើប្រាស់តែម្ដងបាទធនាគារសិក្សាផ្ទាល់បងជាមួយនឹងធនាគារ បាទឡានសុទ្ធសឹងតែបាទស្ងួតស្ងួតឡានស្អាតស្អាតបងប្អូនណាចាប់អារម្មណ៍ចង់មើលឡានមួយណាអាច chat ចូល page បាន។